ក្នុងពិភពលោកសពថ្ងៃមានប្រទេសសរុបចំនួនមរយកាសប្រាំប្រទេសខ្លះបានផ្លាស់ប្តូររបៀបគ្រប់គ្រងដោយការបោះឆ្នោតជ្រើសរើសប្រធានាធិបតីខណៈមានប្រទេសតែ៤៣ប៉ុណ្ណោះដែលនៅមានព្រះមហាក្សត្រជាប្រមុខរដ្ឋក្នុងនោះមាន១០ប្រទេសដែលភាគច្រើនស្ថិតនៅមជ្ឈិមបូព៌ាគ្រប់គ្រងដោយរាជវង្សានុវង្សទាំងស្រុងប្រទេស៥ស្ដេចមានអំណាចខ្លះៗខណៈប្រទេស១២ទៀតដែលស្ដេចមិនកាន់អំណាចសោះរួមមានកម្ពុជាជប៉ុនម៉
ុខរដ្ឋតែក្រោយការសោយទីវង្គតតំណែងនេះត្រូវបានផ្ទេរទៅស្ដេចឆាលីស្រីក្រោយការសោយទីវង្គតរបស់ម្ចាស់ក្សត្រីអលីសាបេតទី2ក្នុងចំណោមប្រទេសទាំង43នេះនៅសល់ម្ចាស់ក្សត្រីតែមួយអង្គគត់តែជាប្រមុខរដ្ឋគឺម្ចាស់ក្សត្រីម៉ាក់រ៉េតទី2របស់ប្រទេសដាណឺម៉ាកដោយឡែកបើក្រឡេកទៅមើលស្ដេចប្រមុខរដ្ឋមានស្ដេច10អង្គគត់ដែលធ្លាប់វឹកវើនិងមានសមត្ថភាពអាចបើកយន្តហោះចម្បាំងឬឧទ្ធម្ភាគចក្របាន1ស្ដេចហ្វីលីបហ្វាយប្រទេសអេស្ប៉ាញ2ស្ដេចឆាលីស្រីចក្រភពអង់គ្លេស3ស្ដេចខាស៊ីស្ទីនហ្គូស្តាប់ប្រទេសស៊ុយអែត4ស្ដេចម៉ូហាម៉េតប៊ីនសាយអ៊ីនដាលណាហៀនប្រទេសអារ៉ាប់រួម5ស្ដេចវិចារាឡុងកនប្រទេសថៃ6ស្ដេចស៊ុលតង់ហាសណាលបូគៀប្រទេសប្រ៊ុយណេ7ស្ដេចវីលៀមអាឡិចសាន់ដឺប្រទេសហូឡង់8ស្ដេចហ្វីលីបប្រទេសបេហ្សិក9ស្ដេចអាឌូឡាធូប្រទេសសូដានី10ស្ដេចហាម៉េតប៊ីនអ៊ីសាអាល់ខាលីហ្វាប្រទេសបារ៉ែន